អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបន្តអះអាងជាថ្មីទៀតថាក្រោយផ្ទៀងផ្ទាត់ចំណុចកូអដូណេភូមិសាស្ត្របង្គោលព្រំដែនជាមួយក្រុមហ៊ុនសេវាកម្មផែនទីជាច្រើនរួចមកបានបង្ហាញឲ្យឃើញថាបង្គោលព្រំដែនកម្ពុជាវៀតណាមបានរំកិលចូលដីខ្មែររាប់សិបគីឡូម៉ែត្រខណៈលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតមិនមានពាក្យអ្វីដោះសារទេចំពោះរឿងនេះលោកសំរងស៊ីសរសេរលើទំព័រ Facebook របស់ខ្លួននៅថ្ងៃនេះថាលោកបានផ្ទៀងផ្ទាត់ចំណុចកូអដូណេភូមិសាស្ត្របង្គោលព្រំដែន 11.67.88.27.36.32.82 និងចំណុចកូអដូណេភូមិសាស្ត្របង្គោលព្រំដែន 106.31.68.89.63.23.79.2 ច្បាស់លាស់ហើយជាមួយក្រុមហ៊ុនសេវាកម្មផែនទីជាច្រើនទៀតដែលបានប្រើជាមួយនឹងប្រព័ន្ធផ្កាយរណបមេដឹកនាំបកប្រឆាំងរូបនេះអះអាងថាលោកបានពិនិត្យផ្ទៀងផ្ទាត់ដោយយកចំណុចកូអដូណេភូមិសាស្ត្រនេះដាក់ជាមួយនឹងផែនទី Apple Map, Microsoft Map, OpenStreet Map និង Google Map ផងដែរហើយជាលទ្ធផលគឺបង្ហាញទិន្នន័យដូចគ្នាដែលមានន័យថាបង្គោលព្រំដែនកម្ពុជាវៀតណាមត្រូវបានគេរំកិលចូលដីខ្មែររាប់សិបគីឡូម៉ែត្រដោយដែលលោកបានផ្ទៀងផ្ទាត់ជាមួយផែនទី Google Map កាលពីមុនប្រកាសមែនការអះអាងនេះធ្វើឡើងបន្ទាប់ពីរាជរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីបដិសេធនៅការលើកឡើងរបស់លោកសំរងស៊ីដែលបង្ហាញអំពីខ្សែបន្ទាត់ព្រំដែនថាតាមរយៈ Google Map ដែលជាបង្គោលព្រំដែនកម្ពុជាវៀតណាមបានរំកិលចូលដីខ្មែរកាលពីពេលថ្មីៗកាលពីថ្ងៃទី31ខែសីហាឆ្នាំ2024លោកសំរងស៊ីបានអះអាងថាតាមរយៈ Google Map ត្រង់ចំណុចកូអដូណេភូមិសាស្ត្រលេខ 11.67.88.27.36.92.81 និងចំណុចកូអដូណេភូមិសាស្ត្រលេខ 106.31.68.89.7.92បង្ហាញថាបកគោលព្រំដែនកម្ពុជាវៀតណាមបានរំកិលចូលក្នុងទឹកដីប្រទេសកម្ពុជារាប់សិបគីឡូម៉ែត្រជុំវិញបញ្ហានេះរដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែនលោកឡាំជាបានលើកឡើងក្នុងកិច្ចសភាមួយកាលពីថ្ងៃទី31ខែសីហាឆ្នាំ2024ដោយអះអាងថាប្រទេសកម្ពុជាមិនមានការបាត់បង់ទឹកដីសូម្បីតែ1មីលីម៉ែត្រទៅប្រទេសវៀតណាមនោះឡើយលោកឡាំជាបញ្ជាក់ថាសម្រាប់ការងាររបស់បកគោលព្រំដែនគឺផ្អែកលើគោលការណ៍ធំចំនួន3ទី1ផ្អែកទៅលើផែនទីដែលបានសល់ទុកពីអាណានិគមនិយមបារាំងដែលជាផែនទីកំណត់ថាជាមរតកខ្សែព្រំដែនមិនកែប្រែទី2ផ្អែកទៅលើគោលការណ៍ច្បាប់អន្តរជាតិនិងទី3ផ្អែកទៅលើការកាន់កាប់រស់នៅជាច្រើនចំនួនរបស់ប្រជាពលរដ្ឋខ្មែរទោះជាយ៉ាងណាក៏ដោយតំណាងរាជគណៈបក្សប្រជាជាតិលោកអ៊ុំសំអានសរសេរលើទំព័រ Facebook របស់ខ្លួននៅថ្ងៃនេះដែរថាបង្គោលព្រំដែនសប្តាហ៍នេះដែលវៀតណាមបោះឲ្យកម្ពុជាអំឡុងទសវត្សរ៍ទី80បានធ្វើឲ្យប្រទេសកម្ពុជាបាត់បង់ទឹកដីជាច្រើនគីឡូម៉ែត្រនៅតាមបណ្ដោយព្រំដែនលោកអ៊ុំសំអានលើកឡើងទៀតថាវៀតណាមបានបោះបង្គោលព្រំដែនជាឯកតោភាគីនាទសវត្សរ៍ទី80ឲ្យប្រទេសកម្ពុជាព្រោះវៀតណាមបានកាន់កាប់និងត្រួតត្រាប្រទេសកម្ពុជានាសម័យនោះចំណែកឯការបោះបង្គោលព្រំដែនសម័យបច្ចុប្បន្នដែលទើបបោះបាន 84% ស្មើនឹង315បង្គោលគឺបោះតាមសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដែលយកតាមសន្ធិសញ្ញាព្រំដែនខុសច្បាប់ឆ្នាំ1985សម័យវៀតណាមត្រួតត្រាប្រទេសកម្ពុជាដែរតំណាងរាស្ត្របកប្រឆាំងរូបនេះបញ្ជាក់ថាបង្គោលព្រំដែនកម្ពុជាវៀតណាមសប្តាហ៍នេះគឺបោះតាមបង្គោលព្រំដែនចំនួន72បង្គោលដែលបោះចន្លោះឆ្នាំ1986-1988សម័យដែលវៀតណាមត្រួតត្រាប្រទេសកម្ពុជាមិនបានបោះតាមបង្គោលបារាំងចំនួន124បង្គោលនោះទេដូច្នេះហើយបានជាបង្គោលព្រំដែនទាំងនោះចូលទៅក្នុងដីប្រទេសកម្ពុជាបែបនេះជុំវិញបញ្ហានេះអ្នកជំនាញការទូតនយោបាយអន្តរជាតិលោកសេងវ៉ាន់លីសរសេរលើគណនី Facebook របស់ខ្លួននាពេលថ្មីៗនេះថាលោកទទួលស្គាល់ថាបញ្ហាព្រំដែនគឺជារឿងស្មុគស្មាញដែលទាមទារឲ្យមានអ្នកជំនាញផ្នែកច្បាប់ជាតិនិងអន្តរជាតិនិងជាកិច្ចការរបស់អ្នកបច្ចេកទេសព្រំដែនដោះស្រាយរួមគ្នាលោកសេងវ៉ាន់លីលើកឡើងថាក្នុងប្រទេសប្រជាធិបតេយ្យការកំណត់ព្រំដែនរវាងប្រទេសជិតខាង
ទាមទារឲ្យមានការត្រួតពិនិត្យពីក្រុមអ្នកនយោបាយទាំងស្របនិងប្រឆាំងក្នុងសភាលោកថាផ្ទុយទៅវិញប្រទេសកម្ពុជាសមត្ថភាពសភាខ្មែរក្នុងការត្រួតពិនិត្យលើព្រំដែននៅមានចំណុចខ្វះខាតខ្លាំងបំផុតជាហេតុធ្វើឲ្យការបកស្រាយពីរដ្ឋាភិបាលឬរដ្ឋសភាពិបាកឲ្យពលរដ្ឋជឿជាក់បាន។